ទស្សនិកជនជាទីមេត្រីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានបង្ហើបឲ្យដឹងថាសម្ដេចបានស្នើទៅកាន់លោកប្រយុទ្ធច័ន្ទអូចានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃឲ្យបង្កើតច្រកព្រំដែនចំនួន4បន្ថែមទៀតដើម្បីសម្រួលដល់ការធ្វើពាណិជ្ជកម្មរវាងប្រជាជននៃប្រទេសទាំងពីរដោយនៅពេលបច្ចុប្បន្ននេះច្រកព្រំដែនដែលសម្ដេចបានស្នើទៅកាន់លោកប្រយុទ្ធច័ន្ទអូចានោះគឺជាប្រភេទច្រករបៀងយ៉ាងណាក៏ដោយសម្ដេចក៏បានបង្ហើបផងដែរថាកិច្ចពិភាក្សាក្នុងការបង្កើតច្រកព្រំដែនចំនួន4នេះគឺមានសញ្ញាវិជ្ជមានទូរទស្សនិកជនជាទីមេត្រីស្ការលើកឡើងរបស់សម្ដេចបានធ្វើឡើងនៅក្នុងកិច្ចពិភាក្សាទ្វេភាគីរវាងសម្ដេចតេជោហ៊ុនសែនជាមួយនឹងលោកប្រយុទ្ធច័ន្ទអូចានៅទីក្រុងប៉ោយប៉ែតខេត្តបន្ទាយមានជ័យនៅថ្ងៃទី22ខែមេសាឆ្នាំ2019នៅក្នុងកិច្ចពិភាក្សាទ្វេភាគីមុននឹងធ្វើជាអធិបតីភាពរួមគ្នាក្នុងកម្មវិធីមួយចំនួននៅក្រុងប៉ោយប៉ែតសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃកម្ពុជាបានស្នើដល់លោកប្រយុទ្ធច័ន្ទអូចានាយករដ្ឋមន្ត្រីថៃដើម្បីបើកច្រកអន្តរជាតិកម្ពុជាថៃចំនួន4កន្លែងបន្ថែមទៀតសម្ដេចតេជោហ៊ុនសែនបានថ្លែងយ៉ាងដូចនេះថាអំបញ្ញមិញក្នុងការមុនពេលពិធីចាប់ផ្ដើមខ្ញុំបានចរចាជាមួយអាយដាមប្រយុទ្ធច័ន្ទអូចានាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃខ្ញុំបានស្នើបើកនៅច្រកព្រំដែន4កន្លែងផ្សេងទៀតដែលរួមមានច្រកនៅណែអានសេះរវាងខេត្តព្រះវិហារជាមួយនឹងខេត្តអូបុណ្យរាជធានីនិងនៅជុំកគីមកខានគឺអដមមេជ័យអដមមេជ័យនិងណែមកខានទៀតបរិរាមយ៉ាងហើយមួយទៀតនៅតាណានោះបាទភ្នំដីនិងមួយទៀតនៅថ្មដាដើម្បីកាលណាតែច្រកព្រំដែនត្រូវបានបើកសម្រួលឲ្យការធ្វើពាណិជ្ជកម្មរវាងប្រជាជននិងប្រជាជនរវាងប្រជាជននិងប្រជាជនហើយម្យ៉ាងទៀតខ្ញុំក៏សូមបញ្ជាក់ថាអំបញ្ញមិញយើងក៏បានទទួលនៅការឆ្លើយតបជាវិជ្ជមានតាមរយៈសំណើរបស់ខ្ញុំជូនចំពោះនាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃអាដាមប្រយុទ្ធច័ន្ទអូចានិងតាមរយៈអាដាមរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនថៃនោះមិត្តថៃបានសល់ផ្លូវដែក140គីឡូម៉ែត្រព្រោះថាដែកចាស់ចាស់របស់ថៃគឺបានដោះចេញជំនួសដោយដែកថ្មីអញ្ចឹងទេចាស់របស់ថៃប៉ុន្តែថ្មីនៅកម្ពុជាថ្មីនៅកម្ពុជាផ្លូវដែករបស់យើងនៅនេះក៏ទៅគ្នាដែរចាស់នៅម៉ាឡេស៊ីប៉ុន្តែមកថ្មីនៅកម្ពុជាម៉ាឡេស៊ីអ្នកផ្ដាល់ផ្ដាល់ឲ្យចំនួន200តោន200តោននៅដែកនេះហើយកាលពេលនោះអាយដាមនាយករដ្ឋមន្ត្រីសូរិយុទ្ធជរណិតបានជួយដឹកជញ្ជូនពីប្រទេសម៉ាឡេមកកាន់កម្ពុជាមកកាន់កម្ពុជាឥឡូវនេះដោយសារថៃនៅសល់នៅផ្លូវដែកចំនួន140គីឡូម៉ែត្រនេះគឺខ្ញុំបានស្នើសុំឲ្យគាត់ជួយផ្ដល់ដែកនេះព្រោះគាត់អត់ប្រើតទៅទៀតយ៉ាងទេយើងយកប្រើមកក្នុងប្រទេសរបស់យើងដើម្បីយើងតបភ្ជាប់បន្ថែមដល់យើងខ្វះអាផ្លូវដែកផ្លូវដែករបស់យើង
ច្រកព្រំដែនកម្ពុជាថៃចំនួន4នេះកំពុងស្ថិតនៅជាច្រករបៀងនៅឡើយទេក្នុងនោះច្រកភ្នំដីក្នុងខេត្តបាត់ដំបងរបស់កម្ពុជាទល់នឹងច្រកខោឌីនក្នុងខេត្តស្រះចក្ររបស់ថៃច្រកអានសេះក្នុងខេត្តព្រះវិហារកម្ពុជាទល់នឹងច្រកអានម៉ានខេត្តឧបុនប្រទេសថៃច្រកជប់កគីក្នុងខេត្តឧដុង្គមានជ័យកម្ពុជាទល់នឹងច្រកសាយតាគូខេត្តបូរីរាំប្រទេសថៃនិងច្រកថ្មដាក្នុងខេត្តពោធិ៍សាត់និងច្រកបានថាសិនក្នុងខេត្តត្រាតសម្តេចតេជោហ៊ុនសែនបានថ្លែងថាការបើកច្រកបន្ថែមនេះនឹងជួយសម្រួលពាណិជ្ជកម្មរវាងប្រជាជននៃប្រទេសទាំងពីរឲ្យកាន់តែប្រសើរឡើងថែមទៀតជាមួយគ្នានេះសម្តេចតេជោហ៊ុនសែនក៏បានអះអាងថាសម្តេចបានទទួលឆ្លើយតបជាវិជ្ជមានសម្រាប់ការបើកច្រកទាំងនេះពីភាគីថៃសម្តេចបានថ្លែងយ៉ាងដូចនេះថាអំបញ្ញមិញយើងក៏បានទទួលការឆ្លើយតបជាវិជ្ជមានតាមសំណើរបស់សម្តេចជួនដល់នាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រថៃអាយ៉ាដាំប្រយុទ្ធច័ន្ទអូចានិងអាយ៉ាដាំរដ្ឋមន្ត្រីក្រសួងដឹកជញ្ជូនថៃ